ជម្រាបសួរចាជម្រាបសួរអឺវាគ្មិនដ៏សំខាន់នៅក្នុងសប្តាហ៍នេះយើងមានអាយដាមសុខពុទ្ធិវុឌ្ឍដែលជាប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាក៏ដូចជាលោកអុកញ៉ាកឹមសាវុធគឺជាអគ្គនាយកនៃក្រុមហ៊ុនខ្មែរ Food ក៏ដូចជាលោកយ៉ងសាំងកុមារអតីតប្រធានអង្គការសិដាចាជាដំបូងនេះអឺយើងបានដឹងហើយថាការលើកឡើងនៅអឺការនាំចេញស្រូវអង្គរយើងមើលឃើញថានៅតែជាបញ្ហាមួយដ៏សំខាន់ខាងខ្ញុំចង់ជម្រាបសួរទៅអាយដាមសុខពុទ្ធិវុឌ្ឍអាយដាមអាចជម្រាបបានទេថាបញ្ហាអ្វីបានជាយើងលើកឡើងយើងដាក់ plan ថាការនាំចេញស្រូវអង្ករនេះឲ្យបានមីលានតោនប៉ុន្តែការលើកឡើងនេះគឺច្រើនឆ្នាំមកហើយប៉ុន្តែនៅតែមិនទាន់សម្រេចបានអាយដាមអាចជម្រាបថាអ្វីជាបញ្ហានេះជំរាបសួរដំបូងសូមអរគុណអ្នកស្រីកាមរ៉ាដែលបានជួយពួកខ្ញុំមកក្នុងកម្មវិធីថ្ងៃនេះតែនេះជាសតើជាអ្នកសំខាន់សំខាន់នៅក្នុងវិស័យសូវអង្គររបស់យើងនេះយើងមានអ្នកនាំចេញមានខាងសហគមន៍ក្រុមកសិករហើយពួកខ្ញុំផ្ទាល់ខាងសហព័ន្ធសូវអង្គរដែលកន្លងមកនេះគឺមានគោលការណ៍ដើម្បីជួយស្វែងយល់នៃឫសគល់នៃបញ្ហាដើម្បីដោះស្រាយបញ្ហានេះទៅមកឲ្យខ្សែសូវអង្គរយើងនេះទៅដល់គោលដៅដែលយើងបានចាត់បានជំរុញពីរដ្ឋាភិបាលយើងមកបាទចា៎ជាមនោបច្ចុប្បន្នសំណួរនៅតែសួរតាមលានតាមប៉ុន្តែខ្ញុំចង់ប្រវល់បន្តិចដែរគឺមនោបច្ចុប្បន្ននេះគឺយើងស្វែងយល់បានស៊ីជម្រៅទៅលើឫសគល់នៃបញ្ហាបាទអញ្ចឹងមកដល់ដំណាក់កាលនេះគឺយើងមិនចង់និយាយពីថាបញ្ហានៅណាទៀតទេបាទព្រោះយើងដឹងហើយបញ្ហានៅកន្លែងណាប៉ុន្តែយើងចង់និយាយថាយើងត្រូវធ្វើអ្វីដើម្បីដោះស្រាយបញ្ហាហ្នឹងបាទអញ្ចឹងកន្លងមកគឺបន្ទាប់ពីបានមានមួយឆ្នាំកន្លះនេះដែលសហព័ន្ធយើងបានកើតឡើងមកនេះគឺយើងបានពិភាក្សាច្រើនបាទយើងនិយាយច្រើនថ្ងៃនេះក៏ជាឱកាសមួយដែលអាចថាអ្វីដែលយើងនិយាយនេះយើងនឹងអាចលើកជាគំនិតខ្លះៗហើយគំនិតនោះក៏បានសម្រួចមកដល់ដំណាក់កាលមួយដែលយើងនឹងឈានទៅដល់មានសកម្មភាពហើយមានគម្រោងមានអីច្បាស់លាស់ដើម្បីជំរុញផែនការហ្នឹងបាទចាលោកអុកញ៉ាដោយអ្វីដែលអាដាមក៏បានលើកឡើងហើយពីបញ្ហាកន្លងមកនៅខាងរោងម៉ាស៊ីនវិញតែលោកអុកញ៉ាយល់ឃើញយ៉ាងម៉េចដែរបាទសូមអរគុណដែរតែសម្រាប់ខ្ញុំនិយាយតាវាចាប់ពីកន្លែងកិនស្រូវរហូតដល់ការនាំចេញសម្រាប់ការដាំដុះខ្ញុំសូមមកនិយាយទៅជូនលោកយ៉ងសាំងកុមារយើងកន្លងមកបញ្ហាទាំងអស់គ្នាដឹងហើយយើងមាន4 5បញ្ហាធំៗប៉ុន្តែមកដល់ថ្ងៃនេះខ្ញុំមិនចង់និយាយបញ្ហាទេខ្ញុំចង់និយាយថាយើងធ្វើម៉េចដើម្បីដោះស្រាយបញ្ហានោះវិញក្រៅពីតម្លៃដែលថាអង្គរយើងថ្លៃជាងប្រទេសផ្សេងទៀតវាជារឿងពិតខ្លះមិនពិតខ្លះខែខ្លះអង្គរយើងក៏ថោកដែរប៉ុន្តែនៅពេលដែលអង្គរយើងថោកគេចង់ទិញចំនួនធំយើងអត់មានមធ្យោបាយដឹកឲ្យគេទេអញ្ចឹងវាជាបញ្ហារាំងស្ទះដល់បញ្ហាការដឹកជញ្ជូនហើយជួនកាលនៅពេលដែលវាថោកដល់កម្រិតមួយយើងចង់ទិញស្តុកចូលឲ្យបានឃ្លាំងឲ្យបានច្រើនកម្រិតអតិបរមាបញ្ហាលុយធនាគារខាងធនាគារគេថាលុយគេសល់សម្រាប់អ្នកទិញស្រូវម៉ាស៊ីនកិនស្រូវគេថាគេខ្វះលុយហើយវាជាអភ័ព្វដែរដែលនៅកម្ពុជាយើងមកដល់ថ្ងៃនេះដែលយើងសន្តិភាពពេញលេង4 10ឆ្នាំមកហើយការខ្ចីលុយធនាគារនៅពឹងទៅលើរបស់ប្រចាំតែនៅប្រទេសគេដែលគេជឿនលឿនគេអត់បាច់ពឹងទៅលើរបស់ប្រចាំទេគេមានផែនការអីស្រួលគឺគេអាចឲ្យខ្ចីបានហើយគេមកមើលស្តុកស្រូវមើលអីឧទាហរណ៍អញ្ចឹងណាតែយើងនៅតែរឿងពឹងលើរបស់ប្រចាំហើយសួរខាងធនាគារគាត់ថាអានោះមកធនាគារជាតិតម្រូវឲ្យខ្ចីទៅតែឲ្យប្រចាំបានចឹងខ្លាចពួកម៉ាហ្វៀមកសេកម្រងខ្ចីយកលុយអស់ហើយដល់ថ្ងៃហូរមនុស្សអត់ឃើញអាហ្នឹងជាបញ្ហាហើយខ្ញុំក៏ឃើញដែរនៅសម្រាប់គោលនយោបាយយើងមួយចំនួនរូបខ្ញុំផ្ទាល់ដែរជាក្រុមហ៊ុនខ្មែរ Food កាលដែររដ្ឋាភិបាលសេគោលនយោបាយជំរុញការនាំចេញដែលដឹកនាំដោយឧត្តមក្រុមសាសេដ្ឋកិច្ចជាតិខ្ញុំក៏បានចូលរួមដែរប៉ុន្តែដល់ពេលអនុវត្តបានយើងដឹងថាការសេហ្នឹងវាមានចន្លោះប្រហោងហើយមកដល់ថ្ងៃនេះយើងចង់កែយើងអត់ទាន់មានពេលកែឧទាហរណ៍ដូចជាការគោលនយោបាយជំរុញការនាំចេញស្រូវនិងអង្ករប៉ុន្តែគំនិតរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលគាត់ចង់ជំរុញការនាំចេញផលិតផលសម្រាប់អង្ករជំនួសនាំចេញស្រូវតែដល់ពេលយើងអនុវត្តទៅគោលនយោបាយហ្នឹងក៏ទៅជាជួយការនាំចេញស្រូវច្រើនជាងនាំចេញអង្ករវិញឧទាហរណ៍ដូចអ្នកវិនិយោគទុនអស់រាប់លានឬអស់រាប់សិបលានធ្វើរោងចក្រមួយតែអ្នកខ្លះគាត់វិនិយោគតែទៅលើ iPhone មួយទេដែលមានទឹកលុយតែ $1,000 ដុល្លារគាត់អាចរកស៊ីហើយគាត់ទទួលអត្ថប្រយោជន៍ច្រើនជាងអ្នកដែលវិនិយោគអស់រាប់លានដុល្លារទៀតឧទាហរណ៍ដូចថាគាត់ទិញស្រូវអញ្ចឹងគាត់ត្រូវការតែទូរស័ព្ទមួយទេទូរស័ព្ទមួយក៏តាក់ទងភៀវទៅទិញស្រូវបានគាត់ដឹកទៅយកទៅលក់ឲ្យវៀតណាមអញ្ចឹងគាត់អត់មានបង់អីទាំងអស់រួចទាំងអស់តាំងពីភុតគាមអនាម័យតាំងពីវិញ្ញាបនបត្រគុណភាពរបស់កម្មគងត្រូលលិខិតគយគាត់អត់បាច់បង់ទាំងអស់គាត់បង់តែ 50,000 ទៅ 100,000 នៅកន្លែងមាត់ច្រក
ហើយគាត់ឆ្លងទៅរួចទៅអស់មកតែបើយើងនាំចេញអង្ករក្នុងស្រូវ100តោនយើងកិនយើងបានតែអង្ករ50តោននេះអញ្ចឹងវានៅសារអនុផលផ្សេងទៀតប៉ុន្តែក្រោយពេលសហព័ន្ធអ្នកនាំចេញចាស់យើងតវ៉ាមួយសារទៅរដ្ឋាភិបាលបានគាត់អនុម័តលើកលែងមួយចំនួនដែរដោយកតុកដោយកញ្ចុងសាវហើយនឹងអង្កាមអីក៏រួចដែរបាទបងប៉ុន្តែសម្រាប់កញ្ចុងធំហើយនឹងអង្ករលក់ក្នុងស្រុកនៅជាប់ទៀតខ្ញុំគិតថាខ្ញុំនឹងនៅពេលប្រជុំខ្ញុំនឹងលើកសំណុំរឿងនេះបញ្ហានេះសូមឲ្យក្រុមការងារហ្នឹងកែតម្រូវអំពីគោលនយោបាយជំរុញការនាំចេញរបស់យើងឡើងវិញព្រោះយើងជំរុញការនាំចេញក្រៅវិជំរុញយើងត្រូវលើកទឹកចិត្តអ្នកវិនិយោគទុនអញ្ចឹងអ្នកវិនិយោគលុយច្រើនយើងត្រូវលើកទឹកចិត្តធំចាមុននឹងជំរាបសួរទៅលោកចុងសាងកុមារខ្ញុំចង់សួរទៅអាដាមពុទ្ធិវុឌ្ឍដូចគាត់បានលើកឡើងហើយកង្វល់ការចងក្រងអីជិត2ឆ្នាំហើយអត់ទាន់បានចេញជាលទ្ធផលអីអាដាមយល់ឃើញយ៉ាងម៉េចដែរនេះមិនមែនជាការចងក្រងទេតែ2ឆ្នាំប្រាក់នេះជាការប្រជុំមួយកងការទី9ហើយសហប្រធានជាមួយកងសាឯកជនហើយនឹងជាមួយក្រសួងកសិកម្មខ្ញុំយល់ថាកន្លងមកវាមានចំណុចមួយដែលខ្ញុំយល់ថាវាធ្វើឲ្យការងាររៀងយឺតបន្តិចគឺទី1ខ្ញុំក៏ថ្មីដែរខ្ញុំចូលមកដល់ខ្ញុំក៏ទៅស្វែងយល់ពីឬក៏បញ្ហាមកច្បាស់លាស់ដែរមុនពេលខ្ញុំថាយើងទៅធ្វើស្អីបាទពេលមកគឺខ្ញុំដឹងកដៅបញ្ហាបាទអញ្ចឹងពេលនោះស្អីក៏កដៅដែរអញ្ចឹងការងារគឺត្រូវទៅដោះស្រាយច្រើនណាស់អញ្ចឹងដើម្បីស្វែងយល់ឲ្យច្បាស់ខ្ញុំអានឹងខ្ញុំក៏សូមចំណាយពេលប្រហែលឆ្នាំដែរដើម្បីនិយាយជាមួយគ្រប់ភាគីទាំងអស់ដើម្បីតាក់ទងទៅនឹងតាំងពីគំនិតគាត់គិតមិនខ្លះនយោបាយក្នុងនេះសមាជិកយើងគាត់បានធ្វើស្អីខ្លះហើយយុទ្ធសាស្ត្រយើងទៅមុខវាមិនខ្លះដើម្បីដោះស្រាយបញ្ហានឹងអញ្ចឹងវាទីពេលបន្តិចបាទហើយនៅខាងក្រសួងខ្ញុំក៏យល់ដែរថាក៏គាត់ជួបលក្ខណៈបាក់បែបនេះអញ្ចឹងដែរហើយខ្ញុំយល់ថាមកដល់បច្ចុប្បន្ននេះគឺខ្ញុំថាគ្រប់ភាគីទាំងអស់គឺគាត់បានយល់ច្បាស់ទៅលើអ្វីដែលត្រូវធ្វើបាទអញ្ចឹងពេលយើងលើកគោលការណ៍ហើយនឹងការអ្វីដែលយើងលើកនៅថ្ងៃមុខនេះវាឆាប់ឆាប់នេះគឺយើងទៀងកម្លាំងនឹងការធ្វើហើយបាទយើងមិនលើកហើយចោលហើយបាទអញ្ចឹងមានន័យថាយើងជួយគ្នាទៅវិញទៅមកទាំងវិស័យឯកជននិងរដ្ឋាភិបាលនិងក៏ដូចជាខាងសមាជិកយើងផ្សេងៗទៀតក្នុងសហឯកជននឹងទៀងកម្លាំងដើម្បីរួមរងគ្នាបាទចង់ជម្រាបសួរទៅលោកយ៉ាងសាងកុមារដែលថាខាងប្រធានសមាគមគាត់បានលើកឡើងពីកង្វល់ដោយឡែកលោកអង្គណាក៏បានលើកឡើងពីផលលំបាករបស់ខ្លួនដែរដោយឡែកតំណាងឲ្យខាងកសិករវិញដែលធ្វើការជិតស្និទ្ធជាមួយនឹងកសិករវិញតើអ្វីទៅជាបញ្ហាសម្រាប់កសិករក្នុងការលក់ស្រូវអង្កររបស់គាត់មកឲ្យឈ្មោះបាទអរគុណច្រើនតាមមុនខ្ញុំជាពីបញ្ហាខ្ញុំចង់ចែកថែមពីចំណុចទី1វិស័យស្រូវអង្ករគឺសំខាន់ណាស់កម្ពុជាយើងប្រជាពលរដ្ឋនឹងកសិកររបៀបនេះពលរដ្ឋរបស់ខ្មែរគុំក៏ខ្មែរយើងទាំងអស់នៅប្រាំខ្លួនដែរចា៎ពីវិស័យមួយហើយការដូរទួយគោលនយោបាយជំរុញការនាំចូលទៅនាំអង្ករចេញគឺមួយល្អនៅក្នុងអាមលឹងវិញគឺវាចំណាញ់ច្រើនដល់យើងគឺសម្រាប់កសិករយើងសល់នៅវត្ថុទឹកដាំកាលទៅចំចំឲ្យតែធ្វើជាចំណីសត្វជួយទៅទីទៀតដែរអញ្ចឹងហើយនឹងកកានវាបន្ថែមអញ្ចឹងអាការធ្វើមិនឲ្យកម្ពុជាជុកនាំត្រូវចឹងបើនាំជាងកចឹងហ្នឹងគឺនឹងជួយច្រើនដល់កម្ពុជាទាំងមូលព្រោះតែវិស័យស្រូវអង្ករខ្ញុំអាចគិតគិតដូចជាក្រុមកីឡាអត់ទាន់11អ្នកទាត់ចឹងមានជើងក្រោមជើងកណ្ដាលជើងលើមានដាក់ទាំង11អ្នកហាក់ដូចជាយើងអត់ត្រូវគ្នាអ្នកសុទ្ធជាសុទ្ធតែអ្នកនៅកណ្ដាលអ្នកខាងក្រោមខាងក្រោមតែខ្ញុំថាខ្ញុំនេះខ្ញុំគឺការផ្ទាល់ដូចជើងក្រោមចឹងខាងអ្នកផលិតចាកកកចំពោះកណ្ដកអ្នកផលិតហ្នឹងទី1កណ្ដកផលិតស្រូវលើផលិតស្រូវលើបានមានស្រូវសល់បានមានដល់ចេញចឹងចាលើទី3ទៅ4លានតោនក្នុងមួយឆ្នាំមកចឹងប៉ុន្តែបញ្ហាកណ្ដកយើងនៅពីផលិតស្រូវហើយគាត់ត្រូវការលក់ត្រូវការលុយអញ្ចឹងគាត់ត្រូវពង្រឹងចិត្តលក់អញ្ចឹងមានពីណាឲ្យតម្លៃម្ងងៗតែគាត់លុបទៅអញ្ចឹងប្រទេសជិតខាងហ្នឹងគេមានឃើញឱកាសពីសម្រុកទិញទៅអញ្ចឹងធ្វើឲ្យស្រូវយើងហូរចេញហូរចេញអញ្ចឹងមានវាបាត់បង់នៅអាស្រូវបាត់បង់នៅអ្វីៗជាច្រើនដែលយើងមិនបានលើកអញ្ចឹងបញ្ហាទី1គឺកសិករយើងត្រូវការទុនគឺយើងដូចខាងសិនកសិករដែរអញ្ចឹងបើកសិករយើងមានជាសហគមន៍មានទុនអីគ្រប់គ្រាន់ខ្លួនបួលអញ្ចឹងគាត់អាចមានទិញស្រូវឲ្យស្តុកទុកក្នុងសហគមន៍ថាមិនខំលក់ពុះពុះបញ្ហាដែលកសិករជួបប្រទេសហ្នឹងនៅពេលដល់ច្រូតក្នុងរយៈពេល1ខែ2ខែហ្នឹងគាត់បង្ខំលក់កសិកររាប់សែនរាប់លាននេះក៏ដើមមានលក់ស្រូវអញ្ចឹងធ្វើឲ្យតម្លៃស្រូវចុះថោកអញ្ចឹងតម្លៃស្រូវចុះថោកដល់ពេលយើងខ្វះលទ្ធភាពក្នុងការទិញស្តុកស្រូវទុកយ
tiêu sâu về thầu hồ chèn chân cạn có tụi ấy miền cạn tạm bóng trớn rồi xa ấy thả thường lại xấu việc thọc thêm một lại thọn là vài hai tí tí tụi bay gọt trong stock xấu gọt stock tốt còn là cái chuyện này ca dùng nguồn này ca stock nó ta mùa tháng thì mình cũng rồi chứ cái khác gọt ca dùng nguồn nó bị bạc quá hát xấu mà chỉ được nghe xuống là kiểu cái hát tạm flow hát tạm ý viên tạm cả chứ ngọt nghe xuống chứ cái ôi dùng lại mồm mồm sáng mà còn lụt thật thì vài hai mua chất cứ kẹp trong rừng quần kiểu rừng cu rừng quần kiệp sâu là chạy trồng tạm rừng phòng hồ phó rừng tập trung những việc chạy trồng này trong đó rồi gọi là bán chất với quần kiệp bị ọt tầm rau cao thứ 8 mình xin cần sầu trong bàn chẳng là mây đo sẽ về bánh hán cứ dừng mình cũng đất hay dừng việc ba đi một phòng thứ hay dừng tạm thời cũng đất vừa bằng sử dụng liên nó cứ dừng thầu riêng chuyên khổ thì chuyên khổ mình thay riêng cả có chia sẻ cúng thì không chia sẻ cúng hay còn ai miền cao chất sòng nà rung hẹp hạ cung tại trong ca bệnh đất tại trong quần kiếp tại trong phú thì thường mấy con ai miên kháng nhưng lại sầm muối hay là miên tuôn khạc là mấy tinh vì sầm chất mà chỉ muốn sọc đầu sọc thì con ai toàn mất chương khổ mình ai chạp đây mùi chương lên cái đá cái thả lâu nhóm hạ cung nhóm miên sầu bệnh đấy quần kiếp bệnh đấy thang cái đá cái thì ai mò tính đo chàng tới cái này nó chỉnh được hay thang cái đá cái hiệp cho một cái đó hay là thang tuột trôi tí nó cái đã nó chỉnh đấy có khi điệp bảo kiện chương chương tôi mới dùng chui điệp bảo kiện điệp đào đào khiếm sông thay mình tích tiện tông là lục dòng sông cả má vậy bị cùng bàn toàn đọc mùi nữa để lấy ở sông tắm tạm bất khiếm cũng mơ khơi rừng nữa đây để khiếm lượng mấy người bánh hà để dùng giấy tới ở bàn lượng ít lượng tiện tông bánh hà nón tránh được khai đèn coi dương tháo sờ dương tháo cả để dương nón tránh bàn chén na na bởi dương miên lui vì thế này kia na để dương ảnh chơi bảy vào một trăm bảy nó vừa lo bị sai hay con ta nó bị chọc cả bạn con ta chờ lọc về nó bảo bị tháo dương trong nón tránh chén à mà chỗ bài đang chung những tranh đoạt toàn chẳng khi ông mới tới việt mau bị ở campuchia những chương khoa thông thiên một lúc khoa thông thiên lúc ấy ở khi ông ban sạc xa xuống tới campuchia những ắt toàn miền bờ biển mục bị chia tiện tông hà tha supply chain rồi mai những hà tha ở khoa phi đôi chia tha khai pi rồi khai bay chỉ tu tới khai pi khai bay chỉ tu tới cứ những tranh tam phai phong bánh cứ stay hai công tận có bộ ấy tới đâu việt nam có tranh có sờ bám đấy bộ khai pi khai bay có tụ phong ở bên châu đấy chẳng có tới tranh công tận ở chợ sáng năm tới cứ những chủ bị bắt nằng tranh tới việt nam có vô công tận ở những tổ chức chào nằng phái hay có tranh có mình chẳng không cần thay supply chain nữa chỉ một vị trí tầm khánh hay càng có số ở vùng nó cua ở miền bắc đảo ở miền một vị trí nó sẽ mẹp ở nhận đại cực đó càng cầm hôn đằng chun chương cầm đằng chun có đăng có ta khai cối có khoa công tử nó khoa do việc lại nè trong cái thà supply chain management unit nó sẽ có được chế lại của miền mà trong thời em thật lớn thì đây là người ta trong vô thập việc khác cũng nước lõ miền bây giờ thì chế cho mọi người chứ chưa khơi cũng nước lõ là bàn nhà là có chụp bất tiện nó là bàn nhà nó được miền như là khoa khác những là cái này nè và ta những thứ mới do cả bàn nhà cả khoa khác nó một thứ ca rùm mà nó mới đọc sai phai nhá nó có mọi việc chơi là cát mà đó hay ca tiệt và chứng nhận là cột chlát cột chụp phai nhá mà đó có riêng sai lăng mà nà chụp tiệt đấy và chứng việc là cái lấy nâng là dương thứ mới là mới ở cái nông phục bọn chẳng bạc là cam dương đấy chụp phai nhá hay dương riêng phai nhá nó đọc sai mọi việc chụp tiệt hay nhận là ai đọc sai phai nhá nó có thể chạy kinh và cái thứ hai cái này cái soi nhu ta phơi phơi na lỏ phơi na chuyển đánh phơi na mình chuyển đánh dùng thứ hai cái này việc mấy cũng nói là chạy tầm một thời miền lệ thời miền ca sao chiều thời miền pan ca hoặc ca đọt sai của những ca pan ca khác mà lại đọt sai nơi tóc liềm bán đấy từ cô ca ta làm hiệp trong pan ca mấy mà làm cối pi làm cối mấy đọt bàn của pan ca nó bị thủng và pan ca tới tuổi ai ai cắt mẹ như là tóc ba nên về để bay phi kỳ mà đặt cái chơi kia chứ dân khơi cầm vào là hàng xã phan rằng có miền cầm vào riêng luôn hàng rồi một sân nó cọt bàn lược cầm vào lại tại toàn cái năng tuần hay hàng đồng nàng ai hàng cả sẽ có nó có đôi kia đây vấn đề chăm chập rắm nơi chấm nói mũi tại toàn cái năng cầm vào tuần khơi tham pi chấm nói khang lục trong sáng cột má có ban lực lang pi bài nhà cả chỉ có cả trời cả tốn khang rôm sân cần sáu có cả lực lang pi bài hà tốn này lỡ dương cái ta bài hà rương khoa tốn nè ta dương cua tại thôi chẳng mấy sùng nông po chẳng mấy từ đó khang rồi thằng mình trong phụ trợ ta anh chỉ sùng nông mới là lò về khác nó được ta phòng mòn đồng mòn nha ngồi nằm mà mòn mẹ miền tốn mẹ miền lối là chăm tạ hồi mẹ ở lối thằng ca bán bàn dân pi bài nhà mình là cả điệp trọng việc chăm thứ mới là mới ở chụp phổi mới là cắt phổi thôi lục bạn hà thấy na để việc ở cua miền
ហានុភ័យខ្លះវានៅតែមានចឹងប៉ុន្តែហានុភ័យមួយចំនួនដែលយើងរៀបចំប្រព័ន្ធច្បាស់ទៅវានៅអត់មានទេតាកតងនឹងគោលនយោបាយជំរុញការនាំចេញផលិតផលសម្រេចដូចជាអង្ករចំនួនស្រូវចឹងណាជាយោបល់ខ្ញុំគិតថាអ្នកឋានពុនដានិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគួរតែលុបចោលអាពុនលើអនុផលដោយស្រូវដែលយើងកិនជាអង្ករវាបាន50តោនវានៅសល់ស្អីលាក់នឹងលាក់ចឹងណាព្រោះកន្លងមកយើងនាំចេញស្រូវវារួចទៅអស់ហើយ100តោនរួចទៅអស់ហើយអញ្ចឹងបើយើងកិនជាអង្ករទេអាយើងអង្ករនាំចេញអត់នាំចេញខ្ញុំគិតថាគួរតែអនុគ្រោះដែរលើកលែងពុន VAT ដែរព្រោះអីការលើកលែងពុន VAT នេះมันបានបាត់ទាំងស្រុងទេព្រោះបើអង្គហ្នឹងយើងទិញយកទៅញ៉ាំបាយដាំបាយនៅផ្ទះអាហ្នឹងវាអត់ជាប់ VAT ទេអាហ្នឹងវារួចរត់អាចបាត់ហើយបច្ចុប្បន្ននេះរត់ហ្នឹងបាត់ស្រាប់ហើយ VAT លើអង្គហ្នឹងរត់ទទួលប្រមូលបានអត់បាន 10% ទេ VAT បានតែពីអង្គដែលលក់ឲ្យក្រសួងការពារជាតិកងកម្លាំងប្រដាប់អាវុធនគរបាលនិងអង្គដែលលក់ទៅឲ្យហាងធំៗដែលគេយកទៅដាំបាយលក់ឬយកទៅធ្វើនំអាហ្នឹងរត់គាត់បាន VAT ពីហាងអស់នោះមកវិញហើយសម្រាប់អង្គដែលគេយកទៅលក់នៅ OC ឬលក់នៅមុខរ៉ានរត់ក៏អត់បាន VAT ស្រាប់ទៅហើយបើអត់បានស្រាប់អញ្ចឹងតដែរដើម្បីសម្រួលដល់ជំរុញការនាំចេញផលិតផលសម្រាប់ខ្ញុំគិតថាម៉ាស៊ីនកិនស្រូវគួរតែលុបចោលហ្មង VAT សម្រាប់ម៉ាស៊ីនកិនស្រូវអើលោកយើងខាងកុមារបើសិនជាខាងគាត់លោកទាំងពីរគាត់បានលើកឡើងគាត់រៀបចំអញ្ចឹងហើយសម្រាប់កសិករយើងវិញបើសិនជាការរៀបចំរចនាសម្ព័ន្ធនោះស្រួលបួលទៅតាមនេះទាំងអស់ហើយតែចំណេញយ៉ាងម៉េចដែរសម្រាប់កសិករសម្រាប់អ្នកដាំដុះដូចខ្ញុំបញ្ជាក់ពីដើមទីអញ្ចឹង model ដែលយើងចង់រៀបនោះគឺកសិករទីហោក្នុងតំបន់មួយឬក៏ឃុំមួយចា៎គឺក៏3-4ភូមិអញ្ចឹងទីសំទៅលើបរិមាណស្រូវលើទំហំនៃការផលិតណាគឺចង់មានជាសហគមន៍ក្នុងនាមសហគមន៍ហ្នឹងគឺក្នុងសង្គមយើងគួរមានអ្នកជំនាញអ្នកបច្ចេកទេសម្នាក់ទៅសម្របសម្រួលមានការជួយសហគមន៍ក្នុងរយៈពេល3ទៅ5ឆ្នាំដើម្បីគាត់ចង់កងមកជំនួសទី2ត្រូវមានគោលការណ៍ស្តីងលោកលោកអញ្ញាគាត់បានលើកពីមុនមកគឺត្រូវមានច្បាប់អនុញ្ញាតឲ្យសហគមន៍ឲ្យជំនាញគៀនហ្នឹងខ្ចីលុយឲ្យសហគមន៍ខ្ចីលុយឲ្យមិនបាច់មានអាចអនុត្រមបាទបាទប៉ុន្តែគឺហគមនឹងក៏ត្រូវរៀបចំខ្លួនឯងឲ្យបានល្អដើម្បីឲ្យមានការទុកចិត្តពីខាងក្រៅមានការទុកចិត្តពីអ្នកដែលដល់ចិត្តឯក្នុងនោះគឺក្នុងចិត្តយើងមានទានាគិអវត្តជនបទហើយទានាគិអវត្តជនបទគួរតែចាប់ដើមធ្វើការសាកល្បងផ្ដល់ទុនឲ្យទៅហគមនឹងហើយក្រសួងកសិកម្មក៏ដូចជាអង្គការអភិវឌ្ឍន៍មួយចំនួនហ្នឹងគឺរៀបចំសហគមនឹងជាគំរូទៅហើយយើងបោះទុនទៅហើយសហគមក៏រៀបចំជាបណ្ដាញជាក្រុមជាអីផលិតរបស់គាត់ហ្នឹងហើយអាចមកចាប់ដៃជាមួយអ្នកនាំចេញអ្នកចាប់ដៃជាមួយអ្នកកែច្នៃក៏ពូសាគុំខ្លួនឯងមិនមានលទ្ធភាពទៅធ្វើម៉ាស៊ីនកាត់សូវរាប់លានដុល្លារមានវិស្វករមានពូលីអ្នកនាំចេញប៉ុន្តែគាត់អាចមានលទ្ធភាពជួយធ្វើម៉េចធានានៅអាដំណាក់កាលដំបូងហ្នឹងឲ្យស្រូវហ្នឹងមានគុណភាពល្អមានការសម្ងួតមួយអាចទទួលយកបានហើយនឹងជួយទប់ស្កាត់មកឲ្យស្រូវហ្នឹងហូរចេញពីមូលដ្ឋានរបស់ខ្លួនចាចុះបើសិនជាចំណុចហ្នឹងសំខាន់កន្លងមកលោកមានដែរលើកពីចំណុចនឹងស្នើទៅដល់ខាងរដ្ឋាភិបាលរឿងភិក្ខីណាពាក់ព័ន្ធមួយដើម្បីពន្យល់ថាចំណុចហ្នឹងគឺសំខាន់ណាខាងរដ្ឋាភិបាលត្រូវតែចាប់ដាក់អនុវត្តទៅតាមពិតខ្ញុំឯកភាពលើប្រូឡងសាយកម្មាគាត់លើកនេះចំណុចនេះតាមពិតមិនសំខាន់ទេសំខាន់ជាងគេចាក្នុងចំណុចចំណុចទាំងអស់ព្រោះថាការងារវាធំជាងគេបាទមិនមែនទេព្រោះដោយថាក្រុមនាំចេញសិនកន្ត្រូមានចំនួននឹងអាចធ្វើការជាមួយបានតែជាមួយប្រជាកសិកររាប់លាននាក់តែធ្វើមិនឲ្យគាត់សហការគ្នារួមគំនិតទៅតាមគំនិតដែលយើងថានេះជាគំនិតល្អផ្លូវដើរល្អទាំងអស់គ្នាអញ្ចឹងយើងចង់បានអញ្ចឹងបាទប៉ុន្តែដើម្បីធ្វើអញ្ចឹងបានលុត្រាតែខាងប្រជាកសិករយើងក៏គាត់ចូលរួមក្នុងគំនិតមួយថាឥឡូវយើងសង់ឃ្លាំងដើម្បីផ្ដល់សេវាឲ្យគាត់ឃ្លាំងហ្នឹងយើងដាក់នៅកន្លែងណាទំហំប៉ុណ្ណាហើយធានារ៉ាប់រងគាត់របៀបមិនតែគាត់ចំណេញអត់ពេលគាត់ដាក់នៅក្នុងហ្នឹងគាត់បាត់ការឈឺក្បាលមែនប៉ុន្តែយើងទំហំហ្នឹងគឺយើងចង់យើងនឹងរៀបធ្វើម៉េចឲ្យគាត់ចំណេញពីហ្នឹងឲ្យចំណូលគាត់ហ្នឹងកាន់តែកើនឡើងថែមទៀតតែការយកចិត្តទុកដាក់ក្នុងការដាំរបស់គាត់ហ្នឹងគឺកាន់តែរីកចម្រើនថែមទៀតមានតែគាត់យកចិត្តទុកដាក់កាន់តែច្រើនតម្លៃក៏កាន់តែខ្ពស់ហ្នឹងហើយជា model មួយដែលខ្ញុំយល់ថាទៅថ្ងៃអនាគតក្នុងពេលខាងមុខនេះគឺយើងត្រូវតែរុញមានន័យថាប្រជាកសិករណាដែលគាត់ដាំតាមយកប្រើពូជប៉ុនប្រើពូជល្អប៉ុនយើងហើយយកបច្ចេកទេសល្អល្អទៅធ្វើតាមអ្វីដែលណែនាំអញ្ចឹងខ្ញុំយល់ថាគាត់ត្រូវតែបានតម្លៃល្អជាយុទ្ធសាស្ត្រផលសហព័ន្ធត្រូវកលនឹងការនាំចេញទាំងមូលនេះគឺដោតទៅលើគុណភាពបាទខ្ញុំ
ណាផ្សារជាប់ហ្នឹងគឺដំណឹងគឺយើងត្រូវពិនិត្យទៅលើទីផ្សារយើងចូលណាជាពិសេសយើងមានលក្ខណៈពិសេសគឺជាលើកកកកកអូបកស្រីយើងកអនុវត្តតាមគោលការណ៍ពិធីសមត្ថភាពបរិហារមកជួយអញ្ចឹងតែនេះគឺជាទីផ្សារល្អហើយមួយទៀតដើម្បីឲ្យសហគមន៍ចំណេញពីការនាំកអចេញហ្នឹងតែជំនួយអាចជាគាត់បន្តមានមួយចំណៀតនេះបោះទៅរកសេរីរៀងនៃការបន្ថយទៅលើការចំណាយដូចជាពីដើមហ្នឹងយកល្អនៅតាមសហគមន៍ហ្នឹងយើងអាចរហូតដល់មិនបឈប់បញ្ជូនស្រូវចេញបញ្ជូនយើងដូចយើងក៏សម្រូបចឹងយកមកឲ្យខាងម៉ាស៊ីនធំនេះគេកាត់ចំណាយចឹងកាមវានៅសល់នៅតាមសហគមន៍តែហ្នឹងក៏អាចយកប្រើទៅជីយកចំសាក់ចំអីនឹងបាត់កាលទៅជាពងមន់ទៅជ្រូកទៅគោទីអញ្ចឹងណាអានេះគឺគោលជាដើមសំខាន់ឬក៏ហូតអាចឈានមកជំនាញទៀតគាត់យកជាកយកមកឲ្យគេនៅខាងសិនហ្នឹងគេកែឆ្នៃគេប៉ូលីឬប៉ូអីនោះអញ្ចឹងបាទហ្នឹងវាមានបោះជាជំនាញមានតែសំខាន់បំផុតដំបូងគឺធ្វើម៉េចចេះប្រមូលភ្នំគឺយើងត្រូវដោះស្រាយបញ្ហាហ្នឹងបើបានឆាប់រហ័សខ្ញុំបារម្ភខ្លាចតែតិចទៀតអត់មានកាតកនអត់ជួបនៅធ្វើស្រែណាគាត់ធ្វើមានឱកាសការងារនៅទីក្រុងសំណងរួមចាក់ទុកថៃអញ្ចឹងវាអាចយើងជួបបញ្ហាយូរទៅគាត់ចេះតែព្រោះចោលហើយព្រោះចោលខាតសេដ្ឋកិច្ចខ្មែរច្បាស់មកទី1ពូកច្រើនទី2បាញ់ឆ្នាំសម្រាប់ស្មៅច្រើនទី3បានផលតិចអញ្ចឹងធ្វើឲ្យផលិតភាពរបស់យើងនេះវាថយចុះអាហ្នឹងគឺជាការមួយដែលបារម្ភហើយយើងត្រូវគិតគូរចាជាកង្វល់មួយសំខាន់ណាប៉ុន្តែនៅក្នុងការបង្កើតនៅសមាគមកសិករដែលគេហៅថាជើងក្រោមនេះណាតើយើងគួរធ្វើម៉េចក្រៅពីក្រសួងកសិកម្មតើអ្នកណាគេដើរតួនាទីសំខាន់ជាងគេបច្ចុប្បន្ននេះគឺយើងត្រូវតែសហការប្រមូលរួមគ្នាទៅតាមការសហព័ន្ធយើងគឺយើងមានក្រុមប្រឹក្សាវិបាលយើងម្នាក់តំណាងឲ្យខាងកសិករហើយគាត់ចូលរួមកន្លងមកហើយគាត់មានបណ្ដាញសហគមន៍គាត់តាមខេត្តអញ្ចឹងប៉ុន្តែវាមិនទាន់ទូលំទូលាយបាទអញ្ចឹងយើងចង់ពង្រីកនឹងថែមទៀតហើយទៅនឹងក្រសួងកសិកម្មក៏គាត់បានកំពុងតែធ្វើការរឿងហ្នឹងដែរដើម្បីប្រមូលផ្ដុំសមាគមទាំងអស់ហើយគាត់មានប្រមាណហ្នឹងក្នុងជីគាត់មាន700ជាងសមាគមហើយក្នុង700ជាងប្រហែល 50% ដែលអាចមានសកម្មភាពផែនការយើងបានគិតហ្នឹងខ្ញុំយល់ថាយើងនឹងស្នើធ្វើម៉េចចំណុចមុនដំបូងដែលថាយើងត្រូវឲ្យមានតំណែងទទួលកសិករទៅដល់ជនកន្ត្រើទៅដល់អ្នកនាំចេញគឺគ្រប់ផ្នែកត្រូវការទាំងអស់ចង់បន្ថែមពីយើងនៅក្រសួងកសិកម្មមានច្បាប់2ទីមួយច្បាប់ដីពីសហគមន៍កសិកម្មមួយទៀតច្បាប់ដីពីសកលសាយកសិកម្មឬក៏ពលរដ្ឋច្បាប់ហើយក្នុងនោះគឺច្បាប់សហគមន៍កសិកម្មគឺកតាបកិច្ចរបស់ក្រសួងកសិកម្មគឺរៀបចំសហគមន៍ហើយចាក់ចងច្បាប់នឹងសកលសាយកសិកម្មនោះគឺមិនជួនមន្ត្រីកសិកម្មទៅតាមឃុំដើម្បីធ្វើការងារតាក់ទងនឹងការកសិកម្មនឹងឲ្យនៅស្រុកខ្មែរតាមនឹងបានស្មានឃុំដែលអាចផលិតស្រូវបានលើសសម្រាប់លក់ហ្នឹងមានទង់តែ7-8%ឃុំអញ្ចឹងយើងត្រូវការទង់តែ7-8%ឯងទុនធំនោះទៅឲ្យធ្វើការងារដើម្បីជួយរៀបចំសហគមន៍ហើយជាការវិនិយោគមួយមិនជាធំដល់ហើយបាទអញ្ចឹងខ្ញុំគិតថាយើងត្រូវតែជំរុញធ្វើម៉េចឲ្យមានទុនធំនោះល្អទៅជួយធ្វើការងារកសិករចងកងឲ្យជាសហគមន៍ឲ្យចេះផលិតស្រូវអង្ករទៅតាមស្តង់ដារទីផ្សារយើងបានលើកឡើងនៅកង្វល់នឹងដំណោះស្រាយច្រើនមែនតើលោកអញ្ញាមានអីចង់បន្ថែមទៀតទេមិញនេះថាមានអីចង់បន្ថែមខ្ញុំគិតថាមកដល់ដំណាក់កាលនេះតាមព័ត៌មានដែលខ្ញុំទទួលបានកម្ពុជាយើងនាំចេញអង្ករច្រើនជាង1លានតោនហើយអ្វីដែលរដ្ឋតំណាងរដ្ឋាភិបាលខាងមាត់ច្រកចេញចូលតែមួយគាត់របាយការណ៍គាត់គឺ530,000តោនប៉ុន្តែជាក់ស្ដែងគឺយើងនាំចេញជាង1លានបើយើងចូលទៅ website riceonline.com ហើយយើងចូលទៅក្នុង Rice Production ហើយយើង scroll ទៅដល់កម្ពុជាគេដាក់ឲ្យគឺច្រើនជាង1លានតោនអង្គយើងនាំចេញហើយអ្នកដែលរៀបការហ្នឹងមិនមែនម្ចាស់ website ហ្នឹងឯងគាត់ដកស្រង់ចេញពីអាមេរិកណាដកស្រង់ចេញពី website របស់អាមេរិកហើយមិនមែនតែខ្មែរទេមានទាំងវៀតណាមទាំងថៃទាំងហ្វីលីពីនទាំងឥណ្ឌូនេស៊ីអីមីយ៉ាន់ម៉ាអីមានទាំងអស់នៅក្នុងហ្នឹងចាអេដាមតកតងខ្ញុំចង់សួររឿងសមាគមកសិករតាមផ្នែកអន្តិចណាខ្ញុំចង់ដឹងថាបើសិនជាភាពចិត្តចាដូចថាខាងក្រសួងកសិកម្មគាត់ប្រឹងហីប៉ុន្តែវានៅមានកម្រិតនៅឡើយអញ្ចឹងតើយើងអាចសហការជាមួយនឹងអង្គការសង្គមស៊ីវិលណាឬក៏ចាប់ដៃគូជាមួយអ្នកណាទៀតទេដើម្បីឲ្យការងារហ្នឹងលឿនណានឹងអញ្ចឹងចំណុចមួយដែលបានលើកហ្នឹងខ្ញុំសូមអរគុណដែរហើយក៏ខ្ញុំចង់សុំទោសហើយនឹងពៀវនៅដល់សមាជិកយើងដែរក៏ឡងមកដោយសារពេលខ្លះខ្ញុំក៏មិនបានពង្រឹងការតំណាក់តំណងជាមួយសមាជិកយើងឲ្យបាន
ច្រើនដែរដោយខាងខាងកសិករខាងជនកន្ទ្រៅចំនួនសមាជិកយើង230ជើងអ្នកខ្ញុំជឿថាអ្នកនៅក្នុងវងក្រុមប្រឹក្សាភិបាលក៏បានជួបខ្ញុំច្រើនតែនៅក្រៅវងបានជួបក្រុមការងារតែខ្ញុំក៏បានទៅជួបផ្ទាល់ជាមួយគាត់ដោយសារពេលខ្លះខ្ញុំដឹងពីបញ្ហាគាត់ទៅនិយាយជាមួយគាត់អាចដោះស្រាយបានទេខ្ញុំទៅនិយាយជាមួយអ្នកដែលមានទុនធានអ្នកដែលអាចដោះស្រាយបានអញ្ចឹងពេលវេលាខ្ញុំចំនួនធំគឺខ្ញុំបានធ្វើការជាមួយស្ថាប័នអស់នឹងស្ថាប័នដៃគូអភិវឌ្ឍន៍មួយរដ្ឋាភិបាលអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យគាត់ទុកចិត្តទៅលើគំនិតដែលយើងមានអញ្ចឹងបានគាត់អាចអាចកាត់សម្រេចទៅលើអីកក់ក្ដៅទៅលើផែនការដែលយើងនឹងរៀបនេះអញ្ចឹងហើយបានកន្លងមកក៏មានការខ្វះខាតក្នុងដំណងជាមួយសមាជិកយើងក៏ខ្ញុំសូមផ្ទៃតោះហើយដំណឹងក៏ខ្ញុំអំពាវនាវដែរថាធ្វើម៉េចយើងថែអាសាសាមគ្គីភាពគ្នានៅក្នុងបាទសាព័ន្ធទៅកោយទាំងមូលនេះខ្ញុំដឹងថាសមាជិកយើងពេលខ្លះគាត់កំពុងតែជួបការលំបាកដោយសារពីភាពនេះកាន់តែមមហើយពេលគេមកសហការជាមួយយើងគឺគេសប្បាយចិត្តហើយយើងក៏សប្បាយចិត្តដែរគឺឈ្នះឈ្នះទាំងអស់គ្នាចា៎អញជំនួយចុងក្រោយទៅកាន់លោកយកសង្កមាខ្ញុំចង់ដឹងថាការពីលោកនៅធ្វើការក្នុងអង្គការជាប្រធានអង្គការក្រៅរដ្ឋាភិបាលហើយធ្វើការចាំងស៊ីជំរឿទៅលើផ្នែកកសិកម្មលោកមើលឃើញថានៅពេលដែលលោកឃើញថាចំណុចហ្នឹងគឺអាចជួយដល់កសិករបានហើយប៉ុន្តែលោកមានជាសំណាងហើយតែពិបាកឯងនៅក្នុងការទំនាក់ទំនងទៅកាន់ភាគីខាងរដ្ឋាភិបាលតាមពិតជាការលំបាកដែលមានពីការទំនាក់ទំនងនឹងទីរដ្ឋាភិបាលហើយលំបាកហ្នឹងគឺមិនមកគឺមកពីកសិករខ្លួនឯងហ្នឹងគាត់នឹងគិតថាពីទំនាក់ទំនងកសិកររដ្ឋាភិបាលនឹងអ្នកធំអ្នកតូចអញ្ចឹងយើងចង់ធ្វើមិនឲ្យគាត់យល់ឃើញថាគាត់ជាកសិករគាត់ជាពលរដ្ឋម្នាក់យើងគាត់អាចមានសិទ្ធិសួរនាំទាមទារនៅសេវាមកចំនួនណាដើម្បីឲ្យមន្ត្រីរដ្ឋាភិបាលមានការទទួលខុសត្រូវខ្ពស់ហើយឆ្លើយតបទៅនឹងរាល់ការគាត់ហើយទំនឹងក៏គាត់យល់អំពីបញ្ហាដែលរដ្ឋាភិបាលត្រូវស្ថានភាពគ្រប់ទាំងដែរពិសេសតើទៅជាពីតើទៅការឧបត្ថម្ភទៅយ៉ាងហើយយើងឃើញថានឹងជាការធ្វើម៉ាក់មួយដែលមន្ត្រីមិនអាចទៅធ្វើការតាមមូលដ្ឋានដល់ជាមួយកសិករសាស្ត្រប្រខែទៀតបាក់ខានជួបឲ្យផ្សេងផ្សេងតែនឹងជាបញ្ហាមួយដែលយើងត្រូវដោះហើយបើសិនយើងមិនអាចដោះស្រាយបញ្ហារបស់កខែមប្រយោជន៍ការគប់របស់ហើយយ៉ាងអស់នឹងចាប់តាមពីក្រុមណាមួយពីក្រុមដែលធ្វើការជាមួយកសិករផ្ទាល់ជាដើមអញ្ចឹងដើម្បីឲ្យគាត់មានជួបឲ្យគ្រប់គាត់ព្រោះខ្ញុំធ្លាប់ធ្វើការជាមួយមន្ត្រីកសិកម្មស្រុកទៅណាហើយតាមរយៈថៃការជួយពីអង្គការរបស់ខ្ញុំគាត់មានខែបន្តិចតួច100ជាងហើយគឺគាត់ធ្វើការល្អជាមួយកសិករដំណើរការអញ្ចឹងហើយយើងចង់ឃើញកិច្ចការនោះដំណើរការបានយ៉ាងអញ្ចឹងហើយយើងចង់ឃើញកសិករនិងមន្ត្រីកសិកម្មនេះគឺមានការតំណងគ្នាល្អហើយខ្ញុំសម្លឹងឃើញនៅជាសេប្រទេសវៀតណាមទីក្រុងបៃកោទីក្រុងហូជីមិញគឺជាសាធំតែឥឡូវគេត្រូវការអង្គរល្អពីខ្មែរទៅខ្ញុំធ្វើមិនខ្មែរជក់ខុសកបោយស្រូវទៅយកអង្គរទៅលក់ហ្នឹងហើយក្នុងបរិបទសហគមន៍សេដ្ឋកិច្ចអាស៊ានហ្នឹងជាបណ្ដាដល់វាលែងមានរបាំងពុនណាអញ្ចឹងអញ្ចឹងយើងធ្វើមិនវាយលុកទៅទីផ្សារទៅខាងនោះប៉ុនវាយលុកទៅយើងអង្គរវិញក៏មកជាស្រូវហើយខ្ញុំឃើញមកធំកន្លះលៀនមកលៀនតាំងមួយឆ្នាំអត់ប្រាកដលក់ឯនៅខាងហ្នឹងព្រោះប្រជាជននៅនោះចិត80លៀនយ៉ាងថៃនៅម្ដងហូជីមិញហ្នឹងហើយនឹងទីក្រុងជុំវិញចិត20លៀនដែរវាធំជាងស្រុកខ្មែរផងអញ្ចឹងគឺយើងត្រូវគិតជុំថាយើងមើលទៅឆ្ងាយពេកមើលមើលចិត្តទៅសិនគឺជាជាងឆ្ងាយចា៎លោកអង្គញ៉ែយល់ឃើញមែនដែរគាត់លើកអញ្ចឹងខ្ញុំគិតថាត្រឹមត្រូវព្រោះខ្ញុំមុននឹងនាំចេញអង្គនៅឆ្នាំមុនឆ្នាំ2009ហ្នឹងក៏ខ្ញុំជាអ្នកលក់អង្គក្នុងស្រុកហ្នឹងដែរប្រជាជនវៀតណាមពួក high grade ណាអត់ហូបអង្គរវៀតណាមទេគាត់ទិញអង្គរពីខ្មែរហើយខ្ញុំជាអ្នកលក់អង្គរទៅវៀតណាមច្រើនគួរសមដែរប៉ុន្តែរបៀបរត់ពន្ធអញ្ចឹងណាហើយមិនធ្វើតែលក់តែអង្គរខ្មែរទៅវៀតណាមទេខ្ញុំលក់ដល់អង្គរថៃទៀតទិញអង្គរថៃអង្គរផ្កាម្លិះថៃដឹកមកកម្ពុជាដឹកមកភ្នំពេញឯងលក់ទៅវៀតណាមវិញប៉ុន្តែព្រោះឈ្មោះកម្ពុជាឬមកអត់ទេតែអង្គរអង្គរថៃផ្លាក់វាថៃហ្មងណាផ្លាក់ថៃហ្មងបើតាហែកអាផ្លាក់នឹងចេញលក់អត់បានថ្លៃឯងវាថ្លៃថ្លៃណាស់អាផ្លាក់ហ្នឹងបាទហើយដឹកយើងគិតមើលដី1000គីឡូចម្ងាយផ្លូវ1000គីឡូដឹកយកទៅលក់នៅវៀតណាមចាហើយជាចុងបញ្ចប់នេះអេដាមមានជាសំណងពោឬក៏អ្វីដែលចង់លើកឡើងបន្ថែមអីទេបាទអញ្ចឹងដូចជាមានពីនៅមិនគឺការគំរូគំរូគ្នាសាមគ្គីភាពនេះគឺសំខាន់ណាស់បាទខ្ញុំយល់ថានេះជាចំណុចស្លាប់រស់ដល់ដំណាក់កាលមួយគឺទាមទារឲ្យមានការសាមគ្គីភាពគ្នាការគំរូគំរូគ្នានេះហើយបើយើងធ្វើអត់បានខ្ញុំយល់ថាន
នឹងជួបបញ្ហាច្រើនទៅថ្ងៃអនាគតខ្ញុំមានអារម្មណ៍កក់ក្តៅទៅលើក្រុមការងាររបស់លោកមរបច្ចុប្បន្ននេះហើយខ្ញុំសង្ឃឹមថាសមាជិកយើងទាំងអស់នៅគ្រប់គ្រងទៅដល់សហព័ន្ធសិល្បករយើងហើយខ្ញុំព្យាយាមដោះស្រាយទៅលើដូចគំនិតដែលយើងលើកមកនេះចំណុចធំធំទាំងអស់នេះដែលខ្ញុំតាំងនិយាយតាំងពីដើមមកគឺយើងលើកផែនការលើកបញ្ហាជាកញ្ចក់ហើយយើងរៀបចំផែនការជាកញ្ចក់ដើម្បីដោះស្រាយទៅលើចង្វាក់ផលិតកម្មនេះទាំងមូលចា៎លោកញ៉ាមានសំណួរបាទតបតាមអនុសាសន៍របស់ក្រុមប្រធានសហព័ន្ធខ្ញុំក៏សូមពៀវនៀវដែរទៅការរួបរวมគ្នាជាចំណុចសំខាន់ហើយសូមរំលឹកដល់ម្ចាស់ម៉ាស៊ីនកិនស្រូវកុំឲ្យអន់សពន់ចិត្តវិស័យស្រូវអង្ករយើងមិនត្រឹមតែស្រូវអង្ករទេវិស័យកសិកម្មយើងទាំងមូលមកដល់ពេលនេះគឺរងគ្រោះដោយសារតម្លៃកសិផលនៅបរទេសវាចុះថ្លៃអញ្ចឹងយើងកុំអន់ចិត្តហើយយើងមិនទៅដេកចាំទទួលផលពីអាការរងគ្រោះពីបរទេសទេអញ្ចឹងក៏សូមទោសដល់អាដាមនោះជំទាវលោកអញ្ញាលោកស្រីទាំងអស់ដែលពាក់ព័ន្ធនៅក្នុងវិស័យហ្នឹងវាសម្ដីឆ្កងណាដែលប៉ះពាល់គឺអត់មានបំណងតិចទៀតទេគឺយើងនិយាយការពិតដើម្បីរួមគ្នាដោះស្រាយអញ្ចឹងខ្ញុំគិតថាទាំងរាជរដ្ឋាភិបាលទាំងវិស័យឯកជនយើងគួរតែជ្រើសរើសដាក់មនុស្សឲ្យមានជំនាញឲ្យចំកន្លែងហើយអ្នកមានជំនាញចំកន្លែងឲ្យចំពេលវេលាទៀតបើជំនាញហ្នឹងចំកន្លែងចំពេលវេលាខ្ញុំគិតថាអភិវឌ្ឍវិស័យស្រូវអង្ករក៏ដូចវិស័យផ្សេងទៀតដែរយើងអាចរីកចម្រើនបានលឿនបាទសូមអរគុណបាទចា៎អើលោកវិញជាសំណពរអ្វីខ្ញុំមានសំណពរអំពើឲ្យក្រៅទៅជាថែមថារដ្ឋាភិបាលជាសេះសូមកសកម្មហ្នឹងគឺបញ្ជូនមិនស្អីផលល្អចុះទៅធ្វើការតាមសហគមន៍ហ្នឹងហើយយើងអាចចាប់តាមវិខែតាមមួយរបស់ណាមួយរៀបចំជាសហគមន៍អ្នកផលិតស្រូវអង្ករដើម្បីឲ្យគាត់មានសមត្ថភាពគ្រប់គ្រាន់ផលិតស្រូវអង្ករទៅតាមរកាទីផ្សារហើយធ្វើម៉េចឲ្យគាត់ចងក្រងជាសហគមន៍ដែលមានសមត្ថភាពទទួលបានទុនដើម្បីយកមករៀបចំហេដ្ឋារចនាសម្ព័ន្ធក្លាំងកន្លែងសម្បូរនៅតាមស្តុកស្រូវអញ្ចឹងហើយសូមឲ្យធនធានជាតិនិងធនធានអបអរជនបានកែនៅគោលនយោបាយខ្លួនហ្នឹងហើយបង្កើនទុនតម្លាភាពទុនឲ្យសហគមន៍ណាដែលរឿងមកឲ្យយើងត្រូវចាប់ដើមពីចំនួនតូចមួយហើយតទៅមកយើងពលិជាដើមចា៎ចា៎សូមអរគុណចំពោះអាដាមលោកអង្ញាក៏ដូចជាលោកយើងសង្កមាដែលបានចំណាយពេលវេលាយ៉ាងមានតម្លៃក៏ដូចជាការបកស្រាយនៅកង្វល់និងយើងស្វែងរកដំណោះស្រាយផ្សេងផ្សេងយើងខ្ញុំសង្ឃឹមថាបន្ទាប់ពីកិច្ចពិភាក្សានេះត្រូវបានផ្សព្វផ្សាយទៅនឹងបានជាព័ត៌មានដ៏សំខាន់មួយទៅកាន់មហាជនហើយលោកទាំងអស់ហ្នឹងគាត់នឹងបានយល់ដឹងថាច្បាស់ហើយថាអ្វីទៅជាឧបសគ្គហើយយើងនឹងរួមគ្នាយ៉ាងម៉េចដើម្បីដោះស្រាយបញ្ហាទាំងអស់នេះដើម្បីប្រទេសជាតិទាំងអស់គ្នាចា៎សូមអរគុណបាទសូមអរគុណបាទ